សម្រាប់សូមមកនៅថ្ងៃនេះស្វាគមន៍សម្រាប់ការពន្យល់ត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីនេះហើយអ្នកដែលគិតថាគ្រាន់តែយើងលើកទូរស័ព្ទចម្ពោះលេខដែលយើងមិនស្គាល់អត់សញ្ញាក៏អាចឲ្យយើងទទួលរងនឹងការវាយប្រហារឬមកក៏គេហៅថាជាការ Hack ទៅលើកងទលីគេយើងបានដែរទេអញ្ចឹង នៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការជំរាបជូនបងប្អូនឲ្យកាន់តែច្បាស់មកតាមទៀតដើម្បីកុំឲ្យបងប្អូនរបស់យើងមានការព្រួយបារម្ភនិងចេះពីរបៀបនៅក្នុងការ piece ខ្លួនផងដែរខ្ញុំគិតថាវីដេអូមួយនេះនឹងខ្លាច់ជាវីដេអូមួយដែលមានប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងមុននឹងចុចទៅដល់វីដេអូកុំភ្លេចជួយ share វីដេអូម្នាក់មួយផងហើយអ្នកទាំងអស់នេះនឹងអាចមានអခွင့်အះក្នុងការទទួលបានអាយុធបៃណាំចំនួន1មិនចេះឲ្យខ្ញុំកំពុងពាក់ណាអានេះជាអារ៉ែហើយអា អញ្ចឹង completes share video ម្នាក់មួយហើយកុំខាត់ទៅយូ let's get into the video បងប្អូនបានដឹងហើយថាដោយសារតែបច្ឆ័យវិសាស្ត្រនេះពេលបច្ចុប្បន្នវាកាន់តែធ្ងប់ទៅធ្ងប់ទៅអញ្ចឹងរបស់គ្រប់យ៉ាងជាពិសេសសំបីតកង់ធនីគេបងប្អូនក៏ត្រូវបានគ្រប់គ្រងដោយត្រឹមតែ ទូរស័ព្ទ3ចំនួន1តាបណោះវាកាំងតែធ្វើឲ្យបងប្អូនងាយស្រួលជំនន់ដោយពីមុនយើងត្រូវការឯកសារយើងត្រូវការសភុទ្ធនីកាយើងត្រូវការកដាស់ផ្សេងផ្សេងវាធ្វើឲ្យយើងពិបាកໃນក្នុងការទូទាត់ប្រាក់និងដាក់ប្រាក់ជាដើមប៉ុន្តែពេលនេះ ណេរ៉ននេះខាន់តាមិនតาตุស័ព្ទដៃមួយណេរ៉នចង់ដកក៏បានចង់ដាក់ក៏បានវាងាយស្រួលបំផុតប៉ុន្តែទន្ទឹមនឹងភាពងាយស្រួលទាំងអស់នេះវាក៏អាចឲ្យណេរ៉ននេះមានハនិភ័យផងដែរចំពោះបងប្អូនយើងដែលមិនទាន់ចេះពីរបៀបនៅខាងក្នុងការប្រាស្រ័យឲ្យបានត្រឹមត្រូវវាអាចនឹងធ្វើឲ្យងាយនៅក្នុងការបាត់បង់ក៏ដូចជារងនៅក្នុងការវាយប្រហារដែរអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំក៏នឹងបន្តຖາມជូនបងប្អូនពីរបៀបនៅក្នុងការការពីទៅលើវីសាកាតរបស់បងប្អូន ដូចគ្នាពីការឆាយវីទៅលើអនឡាញຕະຫຼອດមកវិញខ្ញុំក៏ເຄີຍមានការឆាយម្លេចមួយតាក់តងជាមួយនឹងរឿងដែលខ្ញុំបានលើកឡើងនៅក្នុងវីដេអូមួយនេះតែគេបានធ្វើការឆាយម្លេចតាក់តងជាមួយនឹងការលើកទៅលើ like ទូរស័ព្ទរបស់យើងមិនស្គាល់មុខអាចធ្វើឲ្យយើងបាត់បង់លុយច្រើនមានតនីកានឹងការបៃវាហាទៅលើទូរស័ព្ទរបស់យើងក៏ដូចជាការហាយជាដើមអឺចម្លោយដ៏ខ្លីរបស់ខ្ញុំសម្រាប់នៅក្នុងសំណួរមួយនេះអ្នកនរអើយសម្រាប់ចំងល់អ្នកនរអើយ Impossible វាគឺជារឿងមួយដែលមិនអាចទៅរួចបើញ៉ៃ មនោមាសនឹងឆ្លប់កាត់ឡើងកន្លងមកតាក់ទងជាមួយនឹងការវាយប្រហារឬមួយក៏ជាការ해កដោយប្រើប្រាស់លេខទូរស័ព្ទដៃមកបង្រហានជូនអ្នកទាំងអស់គ្នាដែរថាវិមានប័ណ្ណមួយខ្លះការពីពេលកន្លងមកអញ្ចឹងតើការវាយប្រហារតាមរយៈលេខទូរស័ព្ទវាមានអ្វីខ្លះទីមួយគឺជាការវាយប្រហារដែលយើងហៅថា SIM SWAP អថៈ SIM SWAP អថៈហ្នឹងវាបែកមិច hacker គាត់ purpose ការវាយប្រហារមួយហ្នឹងដល់ធ្វើការផ្ទេរលេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នានោះ ចូលទៅក <aquell pendant> <must ាន <must> ់ sim card របស់ពូគាត់សហាហីការប្រើប្រាស់នៅក្នុងការផ្ទេរទៅចូលទៅកាន់ sim card របស់ពូគាត់ពូគាត់យកទៅធ្វើឯងពូគាត់ប្រើប្រាស់មុខងារដែលយើងហៅថា OTP ដែរហើយយើងហៅថា one time password ដែល password ប្រើបានតែម្ដងនៅក្នុងការ reset យកគ្នាផ្សេងផ្សេងដែលមាននៅក្នុងទូរស័ព្ទរបស់អ្នកទាំងឯងដែលភ្ជាប់ជាមួយលេខទូរស័ព្ទតែការបាយបัญหาមួយហ្នឹងមកទល់ពេលបច្ចុប្បន្នវាសឹងតែលេខមានចន្លោះប្រហោងដែលអាចធ្វើទៅបានហីខ្ញុំមិនអាចបង្ហើបបានងាយខ្ញុំគ្រាន់ប្រាប់ថាពីមុននៅស្លាប់មានតេតាន់ខ្ញុំមក swap sim នឹង ជាអញ្ចឹងវាឆ្លៃទៅលើក្រមមុនទូរស័ព្ទដែរដែលវាមានរឿងហ្នឹងវាឆ្លប់មានកាតឡើងនៅក្នុងឆ្នាំ2018វាផ្ទុះខ្លាំងមែនតែននៅក្នុងសហរដ្ឋអាមេរិកដែលកែនោះគឺមានក្រមមុនទូរស័ព្ទមួយយ៉ាងនេះបន្តែញោមប្រៀបក្រមមុនឲ្យគេគឺធ្លាប់បានបាយធ្លីពីព័ត៌មានរបស់អ្នកប្រាប្រាស់អញ្ចឹងក្រម Hacker គាត់ឃើញឱកាសហ្នឹងដើម្បីយកព័ត៌មានអ្នកប្រាប្រាស់ហ្នឹងទៅ clone យក SIM card ផ្ទេមកកាន់ SIM card របស់គាត់ដើម្បីធ្វើការ hack យក កណីមិនផ្សេងដូចចង្កងធនធានគេចូលដើមមិនយ៉ាងហ្នឹងគឺមានបញ្ហាផ្អើលច្រើនហើយការបញ្ហាទាំងនោះវិញត្រូវបាត់ដោះស្រាយអស់ហើយមកដល់ពេលឥឡូវគឺក៏វាលែងស្ងតាវាលែងអាចទៅរួចទៅអាចនឹងកណី90%បើមិនជាមានបញ្ហា volatility របស់ក្រុមមុនណាមួយកាត់ឡានយ៉ាងហ្នឹងណាយេអញ្ចឹងឥឡូវខ្ញុំគ្រាន់កាត់កាត់ឲ្យងាយយល់ហ៎ខ្ញុំមិនចាំបង្ខំប្រធានប្របបងប្អូនថាវាដំណើរការយ៉ាងដូចមនុស្សក្នុងការវាយបញ្ហា swing swap ហ្នឹងឯងបងប្អូនអាចទៅធ្វើការ research បន្ថែមបានបើមិនចង់ស្ អឺដាក់ទៅ sim swipe ថាអីចឹងដែរយ៉ាទីពីរគឺជាការវាយប្រហារដែលយើងហៅត aswipe swipe វា swipe វាហ្នឹងវានឹងដំណើរការយ៉ាងដូចបេចនិយាយទៅ swipe វានេះគឺជាការដំណើរការតាមរយៈការវាយប្រហារដោយធ្វើការស៊ើបអង្កេតទៅលើបងប្អូនតាមរយៈការបង្កើតទៅលើ app ក៏ដូចជា game ដើម្បីណាស់ដល់ធ្វើការប្រើប្រាស់អញ្ចឹង app ទាំងនោះ game ទាំងនោះដែលដល់កំពុងតែប្រើប្រាស់ហ្នឹងវាគឺជាធ្នាក់មួយដើម្បីតាមបានសកម្មភាពនៅក្នុងទូរស័ព្ទរបស់បងប្អូន គេអាចប្រកបក៏ដូចជាមកវល់នៅក្នុងនោះមួយដើម្បីអាចតាមបានព័ត៌មានផ្សេងរបស់បងប្អូនហើយគេយកព័ត៌មានទាំងអស់នោះមកវាយវាຫາបងប្អូនតាមគេដហើយអញ្ចឹងមកខ្ញុំតែងប្រាប់ថាព័ត៌មានរបស់មនុស្សម្នាក់ម្នាក់គឺសំខាន់មែនតើអ្នកនរគ្នាដែលយើងមិនអាចធ្វើការទម្លីបំប្រដដោះឡោយសម្បិតតែលេខទូរស័ព្ទផ្ទាល់ខ្លួនរបស់អ្នកនរគ្នាឬមកក៏ព័ត៌មានពីគ្រួសាររបស់អ្នកនរគ្នាអេបទាំងអស់នោះវាមានសមត្ថភាពនៅក្នុងការអាចធ្វើសកម្មភាពដូចជាអានសារក៏ដូចជាមីសឆ្លោយឆ្លងរបស់អ្នកនរគ្នា ហើយវាអាចតាមបានពីទីតាំងរបស់បងប្អូនវាអាចតាមបានពី history browser របស់បងប្អូនក៏ដូចជារូបភាពចំណងចំណូលចិត្តរបស់បងប្អូនក៏ដូចជាអាចលួចថតសម្លេងរបស់បងប្អូននៅពេលដែលកំពុងតែនិយាយនេះជាដើមអញ្ចឹងបានជាខ្ញុំនិយាយថាបងប្អូនមិនគួរធ្វើការដេញយកឬមកប្រោសប្រាស app ណាដែលมันមានប្រភពច្បាស់លាស់ទេយេសហើយសំបីអេតូសាប់របស់ Android គឺមានហានិភ័យខ្លាំងណាស់ដោយសារតែ Android គឺ open source ជាង iOS ប៉ុន្តែក៏មិនប្រកាសថា iOS អាច secure នៅឡើយនេះបានដែរវា defend ទៅលើ ការទំនុកចិត្តរបស់អ្នកណល់នៅលើអេបទាំងអស់នោះដែរហើយបញ្ហាមួយនេះក៏ក្រុមមនធំមួយចំនួនធ្លាប់មាននឹងកើតឡើងកន្លងមកដែរតកតល់ជាមួយដូចជា Facebook ដូចជា TikTok ដូចជា Google ដើមហ្នឹងគឺធ្លាប់បានសងសំឡងរាប់រយលានដុល្លារទៅកັນពាក្យបណ្តឹងទាំងអស់ហ្នឹងដែរតកតល់ជាមួយនឹងគេប្តឹងថាលួចពលមានរបស់អ្នកប្រាប្រាស់ដែរអញ្ចឹងអ្នកណល់ក៏ធ្លាប់បានដឹងដែរពលមានរបស់អ្នកហ្នឹងត្រូវខ្ញុំក៏ធ្លាប់បានផ្សាយជូនអ្នកអននេដែរអញ្ចឹងខ្ញុំក៏ទៅស្វែងយល់ពីចំណុចមួយហ្នឹងការបាវហាតិច ទី3គឺជាការវាយប្រហារតាមរយៈការប្រើប្រាស់តលើ Wi-Fi Public ដែលគេហៅថាជា Wi-Fi តាមទីសាធារណៈដាក់ឲ្យប្រើប្រាស់ដោយឥតគិតថ្លៃជារយរយករណីមួយនេះគឺអ្នកទាំងអស់នេះអត់ដឹងទេថានៅក្នុង Wi-Fi ដែលណែដល់កំពុងតែប្រើប្រាស់ហ្នឹងមានអ្នកណាគេខ្លះកំពុងតែប្រើប្រាស់អ្នកទាំងអស់នេះក៏មិនអាចប្រកាសថាអ្នកដែលប្រើប្រាស់ទាំងអស់ហ្នឹងគឺសិតតែជាមនុស្សល្អទាំងអស់ទេវាអាចមានជនខលខោខ្លះឬមកជា Scammer កប៉ុងតែព្យាយាមលួចយកព័ត៌មានផ្សេងរបស់អ្នកទាំងអស់គ្នាតាមរយៈការប្រើប្រាស់ Wi-Fi ទីសាធារណៈរួមជាមួយអ្នកទាំងអស់គ្នាដែរចំណុចមួយនេះក៏នៅអត់ហើយប្រយ័ត្នចុះខ្ញុំតែងតែប្រាប់ថាបើមានលុយប្រចូលស៊ីមកាតទៅដល់ណាណាយើងប្រើស៊ីមទៅវាមិនអត់ប្រហែលទេផ្ដัวខ្លួនទៅគុំប្រើរបស់ Free ច្រើនពេកវាធ្វើឲ្យខុសឆ្គងដែរតែបងអ្នកគាត់ថាអត់មានអ្វីឲ្យចាំបាច់ឯគេលួចយើងធ្វើតែជាសាឡាធម្មតាវាអត់មានឯគេថា꽌ខ្វាយច្រើន អឺក៏យើងចង់កាប់បថុយក្រុមអស់លុយច្រើនយើងប្រាប់ទៅតែ take care បើសិនជាពកមានអត់ត្រូវបានបែកខ្លែងមុននឹងក្រោយអ្នកអស់នឹងមានបញ្ហាអ្នកអស់នេះអាចចាញ់បោកគេដោយមិនដឹងខ្លួនដែរនិយាយគេអាចនឹងទៀងយកពកមានរបស់ហ្នឹងមកធ្វើការវាយប្រហាររបស់អ្នកទាំងអស់ទី4ជាចុងក្រោយនោះគឺតាមរយៈការចុចទៅលើតំណលីងរបស់ដាស់តែគ្នាគាត់សួរញោមថាបងបើសិនជាញោមទៅចុចតំណលីងហ្នឹងតើញោមអាចនឹងមានបញ្ហាដែលកើតឡើងអត់ តាមប៉ុតទៅការចុចទៅលឺតំណលីងទាំងអស់ហ្នឹងវាមិនម៉្មងជាបញ្ហាដែលធំដុំវាអាចអាចកាត់ឡើយតែវាអាចដែរបំលលីងខ្លះអឺវាប្រហែលថាឥឡូវ browser វាຕົកបានច្រើនអញ្ចឹងខ្ញុំខ្លាចតែបងប្អូនទៅចុចតំណលីងហ្នឹងហើយបងប្អូនទៅបន្តការអាសេបឬមួយក៏អានពី communication របស់គេហើយចុច តើតួលគេយកអាយុសារដែលមិនស្គាល់អតសញ្ញាណឬមកក៏ទៅបំពេញព formularios ឲ្យគេអានោះគឺជារឿងដែលគួរឲ្យភ័យខ្លាចអានោះគឺយើងឲ្យតែគេដូចគេហេតុយ៉ាងបែបអញ្ចឹងខ្ញុំអត់ចាំបាច់ទៅរៀបអីច្រើនដល់នេះសរុបតែក្តីមកហេតុអីបានចេះតែមានលេខចម្លៃចម្លៃខលមកតាពួកគាត់ខលមកនៅក្នុងគូបំណងឲ្យហើយជារឿងរាល់ថ្ងៃគឺតែតមានពួក scammer កាងាយពួកគាត់នេះគឺអ្ងុយរៀវលេខ ដែលពួកគាត់អាចនឹងប្រើប្រាស់សេវាកម្មនៅក្នុងការដោលលេខទូរស័ព្ទមកស្គាល់អត្តសញ្ញាណដើម្បីខលហៅមកដើម្បីទទួលបានក៏ដូចជាស្វែងជួរព័ត៌មានផ្សេងពីជនរងគ្រោះដែលជាត ார்க េតរបស់ពួកគាត់នឹងក៏ដូចជាខ្ញុំដូចជាអ្នកទាំងអស់គ្នានឹងដើម្បីយកទៅធ្វើការវាយតម្លៃនិងរៀបចំផែនការនៅក្នុងការវិបហាបងប្អូនតាមក្រោយអញ្ចឹងគេអាចនឹងសួរមតិមកគេថាអូមានបងមានបងប្អូនមួយណាក់មានអីមួយណាក់អញ្ចឹងទៅស្រាប់តាមរយៈក្រោយមកអឺមានគេខលមកថា ពេលងោផ្លឹកយឺននោះញ៉ឹងមានគេខលមកថាអឺបងមានឯវ៉ាន់ភ្នំមកប្រសុកគេត្រូវការភ្នំលុយភ្នំអីអាហ្នឹងគេដឹងពីព័ត៌មានអ្នកនរទាំងអស់គ្នាព្រោះខ្ញុំឡប់បានឲ្យទៅព័ត៌មានទីគេដែរប៉ុន្តែអ្នកនរផ្លឹកខ្លួនថាខ្ញុំស្្លប់បានឲ្យនៅពេលណាឬមកខ្ញុំស្្លប់បានបាត់បង់នៅពេលណាដឹងឲ្យពួកគាត់សង្ហាទៅបានអីអញ្ចឹងការងរបស់ពួកគាត់គឺធ្វើអញ្ចឹងឬមកពួកគាត់អាញ់យ៉ាងយោព័ត៌មានរបស់អ្នកនរនេះទៅដាក់លក់ជាដើមជារឿងរាល់ថ្ងៃនៅលើ Dark Web មានព័ត មឺនុយមិនតិចជាង10ទៅ100រៀលអ្នកអីដែលដាក់លក់នៅតាមទីសាធារណៈតែថាតែពួកគាត់ចាញ់បោកជនទាំងអស់ហ្នឹងនេះដែលនេះគឺជាការងាររបស់ពួកគាត់ហើយពួកគាត់ក៏មិនអាចធ្វើអ្វីយើងបានហីទៅគ្រាន់តែពួកគាត់តែមកយើងតែយើងលើកពួកគាត់អាចជឿយើងបានតែពួកគាត់អាចនឹងស្ងល់បาะអត់មានពីយើងបាននៅពេលដែលយើងໃຫយមួយគាត់អីចឹងទៅអឺហើយមួយទៀតបងអូនមានដឹងអត់ខាលេខទៅសាខារបស់យើងគឺគេអាចហ្វិចបានលេខរបស់ណាគេម្នាក់អត់គេអាចហ្វិចបានហើយរហងថ្ងៃហ្នឹងគឺមាន សេវាកម្មអេបឬមួយក៏មានសេវាកម្មនៅលើអនឡាញមួយចំនួនដែលអាចធ្វើការហ្វេចលេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នាបានសម្បိုင်းលេខរបស់ខ្ញុំពេលខលដល់ខ្ញុំចង់ឲ្យឆេញលេខហ្នឹងក៏ធ្វើបានដែរគេមានសេវាកម្មអញ្ចឹងអានោះយើងធីបមួយទៀតអយើងក៏បច្ច័យបែបនោះឲ្យថយតប្រជាតខ្លួនបន្តិចយកតិចឈូត្រង់ចំនិតនោះមួយទៀតឲ្យយើងថើតស្វាយយកបានស្រួលតាក់តងជាមួយនឹងការប្រើប្រាស់វីសា卡ពេញម្ដងអ្នកទាំងអស់នេះរាល់ថ្ងៃមិនប្រើវីសា卡ដើម្បីចាយវាក៏ដូចជាព្រងតាមពីអេបទូ បងប្អូនគួរតែតកតងទៅកាន់ធនីកាដើម្បីស្វែងយល់ពីការប្រើប្រាស់មុខងារកាត់ទាំងអស់នោះដូចជាទី1ការ limit យើង limit កាត់ដើម្បីគេដើម្បីកំណត់នៅក្នុងការចំណាយរបស់យើងកុំឲ្យមានចំនួនលើសកំណត់ដែលយើងបានកំណត់វាជះវាងការកាត់លុយដែបដាស់លើកំណត់របស់យើងពីព្រោះអឺ cut នេះពេលតែកាត់លុយតើយើងមានលឿនគ្រប់ characteristics នេះអញ្ចឹងបើយើងអាចបានកំណត់របស់ទាំងអស់នោះទេវាអាចនឹងកាត់លើសលុយទៅឡើយទេយើងអាចដឹងខ្លួនថាមានគេហិចមានអីចឹងទៅ ការបង្កកកាតនៅពេលដែលយើងអត់ប្រើគេហៅថា fresh card ចោលនៅពេលដែលយើងអត់ប្រើអញ្ចឹងកាតនោះដើរនៅពេលដែលយើងអត់ប្រើឬមកយើងដកលុយចម្ដាំពីព្រោះ Visa card វាងាយនឹងរងគ្រោះធ្នាក់មែនតើតាមរយៈលេខចូល14ខ្ទង់នៅខាងមុខខែឆ្នាំនិងលេខខ្ទង់3ខ្ទង់នៅខាងក្រោយពីព្រោះវាអាចនឹងគ្រោះធ្នាក់ដោយសារសត្វងាយគឺមានជនខើខោច្រើនដែលគេប្រើប្រាស់ម៉ាស៊ីនសម្រាប់ធ្វើការ random ទៅលើកាតទាំងអស់ហ្នឹងអាចថា100អីត្រូវ1ប៉ុន្តែវាអាចនឹងជ្រៀងថ្ងៃសួយរបស់អ្នកទាំងអស់នេះដែរយា ໂພະປະຊາវិជាລະກេຊឿនລື່ນສາ CPU ລະຄົມຖົມເຈີນ VGA ລະກໍຖົມຖົມເຈີນເຈົ້າລະບົບຂອງອ້າຍນັ້ນໃຫ້ເວអាចເຝືອឲ្យດຳເນີນການກໍຈະການປາປາສໍາລັບຍໍມະກຣຶດຍໍມະຣັນດອມວີບານກັນຕໍ່ລື່ນຊິມົນໄດ້ອັນຈັ່ງບໍ່ແນ່ອໍກຶດຖ້າວີມັນຊິເລື່ອງໄດ້ຄວໄຜຄຫຼາດເອີ້ກໍຕາມແນ່ອ້າຍອານີປັ້ນໃສ່ມັນກຶດວ່າວີກໍຊິເລື່ອງຫມົດໄດ້ຄວໄຜຄຫຼາດໃຫ້ຊິເລື່ອງໃຫ້ອ້າຍໂກຕາປະັງປະຢ គុំលេងសੌចអីសោះទូនកាដោយសារតែគេអាចនឹងរ៉ាន់ដុំត្រូវលេខបងប្អូននេះហើយគេយកទៅទិញអីទីញអីដល់ពេលកាត់លុយពឹបបងប្អូននេះគេថាអូទូរស័ព្ទញ៉ឹងត្រូវបានគេហាច់ឯងវាអាចនឹងមានរឿងច្រើនកាត់ឡើងដែរអញ្ចឹងយើងត្រូវតែស្វែងយល់ពីចំណុចទាំងនោះក្នុងអីបន្តិចយើងថាគេហិច្ចអីបន្តិចយើងថាគេហិច្ចទាំងដែលយើងអត់បានដឹងថាកំហុសខ្លួនឯងយើងបានធ្វើអីអញ្ចឹងខ្ញុំមានតែចែករំលែកបងប្អូនតែប៉ុណ្ណឹងទេត এট នចំណុចក្នុងវីដេអូមួយនេះហើយក្នុងវ ហើយអាយវីដេអូមួយនេះបានហើយមួយវិញទៀតអ្នកទាំងអស់នេះអត់ទាន់មានករណីបៃណាន់នៅក្នុងការធ្វើការវិនិយោគជាមួយនឹងកាក់គ្រីបតូដែលមកចង់ទិញកាក់ណាមួយឬមកចង់ធ្វើការវេលុយវេអីអ្នកទាំងនេះអាចប្រប្រាស់ជាមួយនឹងបៃណាន់បានដែលអាចធ្វើការទាញយកអេបបៃណាន់ដែលខ្ញុំបានដាក់តំណរលីងនៅខមមិនខាងក្រោមហើយធ្វើការរជីស្ទ័រតាមរយៈតំណរលីងខ្ញុំប្រយ័ត្នតែខលតំណរលីងខ្ញុំអាចបានរ៉េផរ៉លពីខ្ញុំឯងពីព្រោះ ការចោះឈ្មោះតាមរយៈដំណរលេខ្ញុំនេះដល់ទៅបានអត្ថប្រយោជន៍ជាច្រើនក៏ដូចជា E-won ផ្សេងផ្សេងដែលខ្ញុំនរមានការ giveaway ក៏ដូចជា commission ពីខ្ញុំផងដែរដែលខ្ញុំគឺជា KL ផ្ដัวរបស់បៃណែនផងដែរ anyway អរគុណអ្នកទាំងអស់ជួបគ្នានៅវីដេអូក្រោយ bye bye